11 Bhutan ប្រកាសជួបក្លាកោអេមរិនពូថងដឹងតែក៏ក្រៅមេឃនំជួយដៃហើយគូនេះប្រិយមិត្តបងប្អូនលោកគ្រូពេជ្រសុផាន់បានតបទៅលោកគ្រូរិកគីភ្លាមក្រោយឃើញខាង supporter លោកគ្រូរិកគីផុសសារបែបនេះបាទជំរាបសួរប្រិយមិត្តបងប្អូនខណៈមានពណ៌ឡាមានពី3មកចែកជូនបងប្អូនពីកីឡាករក្របីប្រៃពេជ្រសបាត់លោកគ្រូពេជ្រសុផាន់ហើយនិងកីឡាករ Event Bhutan ប្រកាសចង់ជួបកូនស្ដេចប្រដាល់អធិរាជជង្គង់ទឹកកែងទឹកលោកគ្រូអេវថងគឺកីឡាករអេមរិនបាទបងប្អូននេះរឿងពងតែក្តៅពងតែក៏ក្រើកមេឃនឹងជួយដៃហើយថ្មីនេះខាងលោកគ្រូរិកគីបានផុស supporter ថាឆ្ងល់ថាហេតុអ្វីបានជាកូនសិស្សលោកគ្រូពេជ្រសុផាន់ចេញប្រកួតរាល់សប្តាហ៍គ្រប់កម្មវិធីហើយនៅក្នុងហ្នឹងគឺលោកគ្រូពេជ្រសុផាន់បានតបខាងទៅខាងលោកគ្រូរិកគីវិញភ្លាមគាត់បានលើកឡើងថាហាងណាមហូបឆ្ងាញ់បុគ្គលិកច្រើនសេវាកម្មល្អមានភ្ញៀវចូលច្រើនជារឿងធម្មតាទេសម្លាញ់MC រិកគីសូនធ្វើពិតបានផលពិតសម្លាញ់ស៊ូនេះគឺជាសារតបផាំងពីលោកគ្រូពេជ្រសុផាន់ទៅលោកគ្រូរិកគីបងប្អូនគឺដោយសារតែខាងលោកគ្រូពេជ្រសុផាន់ហ្នឹងកូនសិស្សរបស់គាត់ការវាយគឺចេញប្រយុទ្ធមួយមិនដែលអ្នកគ្រប់គ្រងខកបំណងទេអញ្ចឹងហើយគឺខាង sponsor គេចូលចិត្តហើយរឿងមួយទៀតនេះលោកគ្រូពេជ្រសុផាន់បានផុសសារបែបនេះពីកីឡាករកបៃប្រៃពេជ្រសម្បត្តិពីអតីតកាលរបស់គាត់ហើយនៅក្នុងហ្នឹងគឺលោកគ្រូពេជ្រសុផាន់បានលើកឡើងថាពេជ្រសម្បត្តិពីក្មេងធ្វើការសំណងនិងធ្វើអ្នកមើលថែជ្រូកឲ្យគេខ្លាយជាកីឡាករគុណខ្មែរដែលមានភាពល្បីល្បាញនាពេលបច្ចុប្បន្នក្រោមការកែច្នៃដោយផ្ទាល់ដៃរបស់លោកគ្រូឆ្នើមពេជ្រសុផាន់នេះបងប្អូនជាសាររបស់ខាងលោកគ្រូពេជ្រសុផាន់ផុសសារក្តៅហើយកីឡាករបៃប្រៃពេជ្រសុផាន់ត្រឹមតែបំបែកកំណត់ត្រាពិភពលោកគុណខ្មែរថ្មីនេះគឺអត់មានកីឡាករណាមានធ្លាប់មានដូចកបៃប្រៃពេជ្រសុផាន់គឺថ្មីនេះពេជ្រសុផាន់បំបែកកំណត់ត្រាដណ្ដើមខ្សែក្រវ៉ាត់ពីរខ្សែលើទឹកដីសហរដ្ឋអាមេរិកគឺខ្សែក្រវ៉ាត់ទី1 WCK មួយខ្សែហើយនិងខ្សែក្រវ៉ាត់ទី2គឺយូនីស៊ីលកាដែលជាខ្សែក្រវ៉ាត់សហរដ្ឋអាមេរិកទាំងពីរខ្សែហើយកបៃប្រៃពេជ្រសុផាន់គឺរយៈពេលតែដល់នឹង2ខែបងប្អូនពេជ្រសុផាន់ក្រុងខ្សែក្រវ៉ាត់សហរដ្ឋអាមេរិក2ខ្សែគឺមិនធម្មតាហើយការប្រកួតរបស់ប៉ះទី1គឺកីឡាករអាប់តាប្រេសហ្នឹងគឺជាកីឡាករជើងខ្លាំងសហរដ្ឋអាមេរិកដែរហើយការប្រកួតចុងក្រោយរបស់គាត់ដើមខ្សែក្រវ៉ាត់យូស៊ីនកានេះគឺប៉ះជាមួយកីឡាករម៉ាខុំហិលដែលជាជើងខ្លាំងសហរដ្ឋអាមេរិកហើយកបៃប្រៃពេជ្រសុផាន់បច្ចុប្បន្នក្រុងខ្សែក្រវ៉ាត់ពីរខ្សែនេះនៅជាប់ខ្លួនថ្មីក្តៅហើយរឿងមួយទៀតនេះកីឡាករ11 Bhutanក្រោយលុតកីឡាករឡៅចន្ទ្រាឈ្នះភ្លាមប្រកាសចង់ជួបនឹងអេមរិនពូថងហើយគាត់ប្រកាសនេះគឺមិនមែនប្រកាសមួយលើកទេបងប្អូនតាំងពីគាត់ឈ្នះកីឡាករមេធីមរឿងសុភ័ណ្ឌមកម្លេះគឺឈ្នះភ្លាមគាត់ប្រកាសចង់ប៉ះអេមរិនពូថងភ្លាមហើយការជំនួបអាចនឹងមានការកើតឡើងនៅថ្ងៃខាងមុខប៉ុន្តែអត់ទាន់ដឹងថាប្រកួតលើទឹកដីសហរដ្ឋអាមេរិកឬប្រកួតលើទឹកដីប្រទេសកម្ពុជាចឹងចាំទស្សនាដល់គ្នាបងប្អូនដឹងតែក៏ក្រៅមេឃជួយដីហើយនៅមានព័ត៌មានប្រាស់ចាស់ជូនបងប្អូនហើយនៅមកថ្មីក៏ភ្លេចចុច Subscribe ណាមួយផងសាក់ដឹងដើម្បីបានព័ត៌មានថ្មី